វីដេអូនេះគឺសម្រាប់អ្នកដែលចង់លុប database ចេញពី PHP admin ដែលយើងប្រើនៅលើ local browser របស់យើងមានវិធីសាស្ត្រពីរយ៉ាងដើម្បីលុបចេញពេលដែល database យើងប្រើឬក៏យើងបានបង្កើតច្រឡំហើយយើងចង់លុបវាចេញគឺយើងប្រើវិធីសាស្ត្រពីរយ៉ាងរបៀបពីរយ៉ាងដើម្បីលុបអូខេអញ្ចឹងវីដេអូនេះគឺជារបៀបនៃការលុប database ចេញពី local PHP admin អញ្ចឹងដើម្បីយើងលុបបានយើងចូលបើកនៅ local របស់យើងមកចូលទៅ PHP admin ហើយយើងឈរនៅលើ database របស់យើងសិនដើម្បីលុបគឺយើងត្រូវឈរលើ database ជាជំហានទី1យើងចូលពាក្យ operation ហ្នឹងមកហើយយើង scroll ទៅរកពាក្យ remove database គេឲ្យយើងឃើញអក្សរពណ៌ក្រហមហ្នឹងឃើញយើងចុចនៅលើពាក្យ drop ហ្នឹងយើងឃើញអក្សរពណ៌ក្រហមនៅពាក្យថា drop យើងចុច drop អូខេបន្ទាប់ពីបានបែបនេះគឺវាបញ្ជាក់វាបញ្ជាក់សិនមុននឹងលុបហើយយើងចុច OK មកគឺវានឹងបាត់ចេញពី PHP admin យើងតែម្ដងអូខេនេះជាវិធីសាស្ត្រទី1ដើម្បីចុចតាមលំនាំដែលមាននៅក្នុង PHP admin អញ្ចឹងរបៀបទី2គឺយើងអាចប្រើនៅ command SQL យើង using SQL command នេះហើយយើង copy វាមកមិនតិចទេ command នេះយើងអាចប្រើវាបានដើម្បីលុបអញ្ចឹងយើងឈរនៅលើ database របស់យើងដែលមាននៅក្នុង PHP admin នឹងស្រាប់បន្តមកទៀតចុចលើ SQL មកហើយយើងផាសនៅ command ដែលយើងបាន copy ហ្នឹងមកដាក់ថាម៉េច drop database ហើយយើងដាក់ database name យើង copy ពីលើហ្នឹងក៏បានទៅ save ក៏បានដែរយើងបដូរពី database name ហ្នឹងដាក់ទៅជាឈ្មោះ database របស់យើងដែលឈ្មោះហ្នឹងដាក់ថា Coffee Shop ហ្នឹងហើយយើង scroll លើក្រោមយើងចុចពាក្យ go ដើម្បីឲ្យវា delete ចេញពី PHP admin របស់យើងអូខេវិធីពីរយ៉ាងនេះយើងអាចលុបបានរួចរាល់ហើយ